ងចិត្តអូនលោកលែងការពិតបិទបាំងអ្វីម្យ៉ាងទោះបីអូនមិនបានបង្ហាញតែបងអាចដឹងពីខ្សែភ្នែកកំពុងបញ្ជាក់លាក់ញៀមរឿងនឹងមិនដឹងថាអូនស្អប់ឬខឹងបងពីពេលពេលវេលាមួយចង់ឲ្យស្ងួតប្រាប់បើអូនចង់កុំចាប់ឲ្យបងបានដឹងផងគ្មានហេតុផលណាមួយដែលថាស្រីនៅសល់ចិត្តស្រឡាញ់បើពេលនេះស្រីឲ្យបងចាញ់ឈប់គិតឈប់ខ្វល់បងព្រោះអូនមានគេផ្សេងបើអូនធ្វើបែបនេះហេតុអ្វីក៏មិនប្រាប់ផងបើអូនចង់ដកបងចេញពីជីវិតអូនគួរប្រាប់បងតាមត្រង់ឲ្យបងបានត្រៀមចិត្តដកខ្លួនមុនពេលឈឺចាប់ណាសូមឲ្យនៅក្នុងជីវិតរបស់អូនព្រមទាំងនៅដងអូនហើយជាពិសេសនៅក្នុងចិត្តរបស់អូនក្នុងមួយជីវិតនេះមានតែបងម្នាក់គត់បានអូនអូខេបងស្រឡាញ់អូនគ្មានហេតុផលណាមួយដែលថាស្រីនៅសល់ចិត្តស្រឡាញ់បើពេលនិញស្រីឲ្យមកចាញ់
អ្វីដែលអូនត្រូវការមកក៏មិនហ៊ានកូតខាំងអូនឡើយតែបងគ្រាន់តែចង់ប្រាប់អូនថាបងនឹងចេញឲ្យឆ្ងាយពីអូនចេញឲ្យឆ្ងាយកុំឲ្យអូនឃើញមុខបងទៀត